ingredient cleansing balm នេះបងប្អូនទាំងអស់គ្នាចម្រាញ់ចេញពីសតផ្កាសាការ៉ូយូស៊ូសារធាតុសំខាន់ៗច្រើនទៀតដែលមានដូចជា niacinamide ជួយផ្ចិតពន្ធរោមស្បែកមុខរបស់យើងមានសំណើមសម៉ត់ទន់ភ្លឺថ្លាតែម្ដងហើយមុខរបស់ខ្ញុំនេះ make up តាំងពីព្រឹករហូតដល់ម៉ោង3នៅបាច់ម្សៅណានៅតែភ្លឺថ្លាតែអត់អាចទុកយូរជាងនេះបានទេអ្នកទាំងអស់គ្នាគឺមានការសក់ស្អាតមុខខ្លាំងមែនទែនដូច្នេះខ្ញុំនឹងមកធ្វើការ remove make up គ្រឿងសម្អាងនៅលើស្បែកមុខរបស់ខ្ញុំជាមួយនឹង cleansing balm របស់ Ichi Beauty ឲ្យអ្នកទាំងអស់គ្នាទស្សនា Ichi Beauty cleansing balm នេះគឺជាជំហានដំបូងសំខាន់បំផុតក្នុងការលាងសម្អាតមុខពីរតង់បើយើងចង់លាងសម្អាតមុខឲ្យបានស្អាតល្អអ្នកទាំងអស់គ្នាអាចគំលងបានជាមួយនឹងប្រភេទ cleansing balm នេះទេណាមកបរិមាណសមរម្យណាអ្នកទាំងអស់គ្នាចាសម្រាប់ ingredient cleansing balm នេះបងប្អូនទាំងអស់គ្នាចម្រាញ់ចេញពីសតផ្កាសាការ៉ូយូស៊ូសារធាតុសំខាន់ៗច្រើនទៀតដែលមានដូចជា niacinamide ដែលវាជួយជួសជុលរបាំងស្បែកមុខរបស់យើងដែលខូចខាតវាមានជាមួយនឹងវីតាមីនដែលជួយថែបំពន់ស្បែកមុខរបស់យើងជួយការពារនិងប្រឆាំងភាពញើសធ្លាក់ជួយផ្ចិតពន្ធរោមស្បែកមុខរបស់យើងមានសំណើមសម៉ត់ទន់ភ្លឺថ្លាតែម្ដងហើយសំខាន់ជួយកាត់បន្ថយមុខដែលយើងមានបញ្ហាមុខមុនកប់មុនខ្សាច់មុខរោគកន្ទួលណាដើម្បីឲ្យស្បែកមុខរបស់យើង clean ស្អាតចឹងអ្នកទាំងអស់គ្នាអាចសាកមកប្រើជាមួយនឹង cleansing balm នេះបានដែរជាប្រភេទ organic សុទ្ធនិងជាផលិតផលរបស់ប្រទេសជប៉ុនសុទ្ធ100%អ្នកទាំងអស់គ្នាអាច search នៅក្នុង website បានណា Ichi Beauty នេះនិយាយទៅផលិតផលរបស់យើងជាប្រភេទ worldwide តែម្ដង។